ឈូងទៅទៅនៅលើដើមស្វាយក្រមុំស្រឆាឆាយចាំចាប់ឈូងគ្រប់គ្នាក្រពើអង្គគុញខ្លាលេងល្បែងនេះនេះនៅក្នុងទីធ្លាវត្តមនុស្សច្រើនក៏ក៏ចូលដល់មេបាចូលឆ្នាំហើយកាលណាសុំរៀបការ